អ្នកលក់ពូនឹងលក់មិនចូលលេងតាកដាថ្ងៃចឹងហ្មង រស់ស៊ីស្អីក៏មានមកម៉េចខ្មៅ អេភ្នែកនាងមានបញ្ហានេះស្អែកទំនិតចេញយាយចុងភៅអីមើលមិនទៅចេញខ្មោច ជំរាបសួរយាយជួយណែនាំផងយាយ ភ្នែកបនព្រៃក៏មកចង់តាក់លោកវីតអស់ថ្ងៃ អឺអាម៉េចទេយាយនេះ អាឡូម៉ាកូនកំពុងបើកឡានហើយម៉ែម្នាក់ខ្ញុំកាម៉ែខ្ញុំឲ្យជីពុំមើលចិត្តគ្នាហ្នឹងម៉ាអើយហើយកូនទៅអាយុប៉ុណ្ណឹងម៉ែខ្លាចកោមានប្រពន្ធចាំឆ្នាំក្រោយខ្ញុំការក៏បានដែរម៉ាចាំឆ្នាំក្រោយទៅម៉ាចាំការអូយចាស់អីម៉ាក់កូនទៅអាយុប៉ុណ្ណឹងសោះហ្នឹងហើយចុះម៉ាក់ឯងមកពីស្វីសវិញកាម៉ាក់កូនហើយជីកំពុងស្រឡាញ់គ្នាតាចាំតែម៉ាក់ឯងមកវិញកាហ្មងនេះ ចុះអាប៉ែនេះជីដល់ឡានហើយមកឈឺនាំក្តារផ្លូវ អូអូ ហេមកយាយហ្នឹង នៅស្ងៀមកុំតូនអាងគឺអូយចុកអា ហើយចុកអីគេគ្រាន់តែបុកប៉ុណ្ណឹងសោះហ្នឹង អាហ្នឹងគេហៅថាហួលយល់ទេអូយ ហើយហួលអីហ៎ អូយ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  ហើយមិនអីហ្នឹងបង អូយអូអូអ្នកលក់ពូនឹងលក់មិនចូលលេងតាកដាថ្ងៃចឹងហ្មងណែនាងគេយកច្រឡំឯនោះចូលបាំងតឡានមួយឲ្យធ្វើចឹងកើតអូនណា ហើយមិនពូនេះគិតអីហ្នឹង បងអត់ដូចអ្វីដែលបងគិតអីបងខ្ញុំវាអូយអីអូយតែសើបាំងឡានមួយប៉ុណ្ណឹងឲ្យធ្វើទៅរួចអាអូនណា ហេគាត់បានថាម៉េចហ្នឹង អូយអីចុកមកចុកបែលោកអើយតែសើឲ្យធ្វើបានណា កុំអុយដាក់ខ្ញុំអាពូហ្នឹងស្គាល់ម៉ែខ្ញុំណា អេកុំយល់ទេទៅដោះស្រាយមកខ្ញុំ ណែរួចមើលមុខអីមើលម៉េះ ដោយសារតានាងហ្នឹងឯងបានខ្ញុំអូយអូអាឡូម៉ាក់បាទម៉ាក់ពុំចាំលទ្ធផល scan ដឹងជាមិនអាម៉ាទេម៉ាក់អើយឥឡូវលែងកម្រើកអី ហើយកូនឯងជិះកង់អត់មើលកូនលក់ពោតមួយថ្ងៃ10000 20000ហើយមានលុយណាសងគេ ណែឥឡូវហ្នឹងយើងមិនឲ្យប្រកាសនេះម៉ែខ្ញុំពងភ័យ ឥឡូវពុំចាំលទ្ធផលពេទ្យនេះមកពីយើងណាផ្លោប៉ុនផ្លោមកឈឺបុកមនុស្សពុំឈឺនោម មកពីយើងដែរហ្នឹងមកនោមអីកដាវាលហ្នឹងនោមឲ្យងាកមកទៀតហើយខ្ញុំស្រីខ្ញុំអៀនខ្ញុំបិទភ្នែក វាមកពីយើងចូលហ្នឹង ណាគេចូល នាងហ្នឹងហើយ អាបៃម៉ាលីមិនតែនិយាយដាក់គេចឹងកូនម៉ែពុំសម្រួលគេហើយកូនឯងទៅជេរគេ ណែកុំមកចង់ធ្វើស៊ីខ្ញុំខ្ញុំប្រាប់ខ្ញុំឆ្លាតណាស់ មីងកូនមីងមិនត្រឹមជាកង់បុកខ្ញុំទេថែមទាំង ខ្ញុំឯងប្តឹងពីករណីលើអាប៉ែអាំងតែកូនអ្នកមាននិយាយអីក៏ត្រូវមែនកូនណាកុំខ្លាំងណាប្រយ័ត្នតែគេប្តឹងអត់មានលុយសងគេណាកូនវាពិបាកថាដែរមីព្រោះវាតាក់ទងជាមួយប្រដាប់បន្តពូជលទ្ធផលចេញមកហើយតែគ្រាន់ថាវាពិបាកនឹងធ្វើការបត់បង្ហាញតិចមានន័យថាម៉េចលោកគ្រូពេទ្យពេទ្យជឿខេងស្កេនហើយតើពេទ្យចេញលទ្ធផលមើលទាំងអស់គ្នាមកបើមិនបង្ហាញចឹងមិនដឹងថាខ្ញុំត្រូវប៉ះពាល់អីខ្លះវាគ្រាន់តែពិបាកភ្នែកមើលបន្តិចលទ្ធផលចេញមកហើយតែខ្ញុំវាអត់ហ៊ានព្រីនសុកចិត្តសេវទុកមកមើលបើន័យថាមិនពេទ្យបើពេទ្យបានបង្ហាញខ្ញុំធ្វើមិនដឹងនេះព្រោះឥឡូវខ្ញុំពុំនៅចុកមើលត្រូវអីរៀងវេទនាមិនខ្ញុំសុំមើលតិចមើលលទ្ធផលឲ្យមើលទាំងអស់គ្នាលោកគ្រូបើមិនមកអីស្រួលសម្រួលគ្នាចឹងណាពេទ្យពេទ្យអីជាពេទ្យចេញលទ្ធផលមកឲ្យមើលមិនពេទ្យឯងកាត់ជើងគាត់បើចឹងយកមើលខ្លួនឯងមកអីពេទ្យហើយពេទ្យឯងថតជាប់ស្អីមកណាគោតែចឹងមកខ្ញុំចង់ឲ្យមើលហ្នឹងម៉ាស៊ីនស្កេនទៅតែមកក្រោយស្កេនច្បាស់ខ្លាំងណាពេទ្យឯងទិញម៉ាស៊ីនមកខុសហើយមើលខ្ញុំសុំមើលតិចមើលវាខំគ្រាប៉ុណ្ណាអេនាងបាច់មើលទេបាត់ឲ្យខ្ញុំមើលអញ្ចឹងខ្ញុំមិនដឹងថាលោកឯងត្រូវអីខ្លះហ៎ឥឡូវខ្ញុំគិតថាមានតែឲ្យពួកគាត់មើលលទ្ធផលទាំងអស់គ្នាមកពេទ្យឲ្យមើលមិនកាត់ណែចង់គៀបស៊ីខ្ញុំមែនគិតទៅគេថាកូនអ្នកមានស្អាតតែរូបចូលចិត្តធ្វើអីអត់ប្រយោជន៍ហើយចុះកូនឯងធ្វើនិយាយចឹងធ្វើអីណែខ្ញុំកូនអ្នកមានមែនណាតែខ្ញុំមិនអត់ប្រយោជន៍ដូចនាងថាទេហើយនាងលក់ពោតអស់ចាស្អីបានមកដៀលខ្ញុំហ្នឹងខ្ញុំដើរលក់ពោតមែនហើយលោកឯងចង់មកចុះខ្លាំងខ្លាំងខ្ញុំជួយចិត្តពេទ្យឲ្យមើលលទ្ធផលខ្ញុំប្តឹងទា3000ដុល្លារមើលហើយស្អីគេនឹងពេទ្យហើយស្អីគេពេទ្យម៉ែកុំមើលស្អុយភ្នែកឥឡូវចេះពេទ្យខ្ញុំទាជំងឺចិត្ត3000ដុល្លារហើយខ្ញុំមានលុយណាលោកឯងវាជ្រុលពេកអីគ្រាន់តែជីកង់បុកបុកប៉ុណ្ណឹងសោះទា3000ដុល្លារឥឡូវបើនាងមិនសងទេលោកគ្រូពេទ្យព្រីនក្រដាសលទ្ធផលមកទៅដល់ប៉ុស្តិ៍ប៉ូលីសខ្ញុំប្តឹងទា10000ដុល្លារចំចង់មិនហ្នឹងចុះបើខ្ញុំអត់មានលុយសងឥឡូវចេះបើអត់មានលុយសងខ្ញុំទេទៅបំរើខ្ញុំ3ខែអូខេកុំសម័យអាពៅឌឺលោកគ្រូពេទ្យចេញលទ្ធផលមកខ្ញុំប្តឹងនឹងស្រីមុខឌឺនេះ10000ដុល្លារហើយម៉ែមានលុយណាសងគេកូនអូខេខ្ញុំសុខចិត្តបំរើលោក3ខែមកនេះមកធ្វើការបែបខ្ញុំបំរើមិនមែនដូចតកែទេយល់ទេហើយមើលទៀតកុំឌឺពេកព្រោះខ្ញុំមិនចូលចិត្តអ្នកឌឺទេហើយចាំមើលអាពៅអេអែមចូលមករស់ស៊ីស្អីក៏មានមកម៉េចខ្មៅអេភ្នែកនាងមានបញ្ហានេះស្អែកទំនិតចេញនិយាយចុងភៅ ហើយមើលមិនទៅចេញខ្មោចគាត់មិនខ្មោចចែតែគាត់ជួយធ្វើដូចខ្មោចហើយខ្ញុំខ្លាចខ្មោចផងតិចយាយគាត់ប្លាចទៅអានាងខ្លាចខ្មោចតែផ្ទះខ្ញុំមិនខ្មោចយកនេះកុំម្លេះជ្រិញខ្ញុំមួប៊ីចូលចៃហើយចៃមកនឹងមានកាយខ្ញុំឈ្មោះម៉ាលីហើយខ្ញុំជាសង្សារគាត់ខុសឆ្គងអីជួយណែនាំផងណាចុះចែសង្សារមេវិតចុះចែជីហ៎ជីណាជីសង្សារគាត់អូយខ្ញុំមិនខ្វល់មួយជីមួយខ្ទឹមណាហើយឡាននេះបើកូនមកជើអូចាំតិចយាយនាងជាបុគ្គលិកថ្មីហើយចាប់ថ្ងៃទៅយាយធ្វើតាមហូបទៅបានហើយការងារជួបផ្ទះបោះផ្ទះនិងការងារផ្សេងផ្សេងលើនាងចាលោកផជំរាបសួរយាយជួយណែនាំផងយាយផ្ដេកបនព្រៃក៏មកចង់តាក់លោកវីតអស់ថ្ងៃអឺអាមិនទេយាយនេះតិចប្រក់លេងកើតអេហើយមកតាមខ្ញុំធ្វើអីប្រុងមកដេកមើលខ្ញុំហ៎ហើយចាំមិនប្រាប់លោកមិនផ្ទះខ្ញុំណាហើយខ្ញុំដេកណាចុះបន្ទប់ខ្ញុំច្រើនណាចង់ដេកណាក៏បានដែរខ្ញុំចង់ដេកនឹងអូដេកខ្ញុំហ៎មកអៀមើលជួយប្រាប់មើលឲ្យខ្ញុំដេកបន្ទប់ណាប្រកបនេះអេទូបនាងងាប់បន្ទប់ស្អាតតែសិតពេញពីងពេញពីងហ្នឹងហើយព្រលឹមឡើងក្រោកពីដេកបោះពេញពីងជូតផ្ទះយល់ទេចាអូយខ្ញុំចង់ដេកអេហើយដល់ផ្ទះនាងដេកចឹងមែនក្រងទឹកឲ្យស្អាតទៅចាំដេកហើយគ្រាន់តែលាក់ខ្លួនតិចហ្នឹងខាត់អស់ម៉ានៅខ្លួននាងសញើវាលាក់ពូយេខ្ញុំគ្មានផ្ទះវិឡានៅតែមិនក៏ខ្ញុំបាននៅផ្ទះវិឡាដែរម៉ាលីមកជីវិតនេះមិនក៏បាននៅផ្ទះវិឡា3ខែដែរជីអាឡូម៉ាអូអត់អីម៉ាគាត់នៅឈឺតិចតិចណាអូលេស្នេហ៍លក់ដាច់ខ្លាំងណាស់ម៉ាបាទបាទម៉ាក់បានអត់អីម៉ាក់បាទបាទអេផ្ទះយើងមានបាយហូបអត់ហេវហ៎អេឆ្កែនៅក្រោមមកសួរយាយមើលឆៃមកហ៎អីអាជីបងឯងមកជួអ្វីទៀតហ៎បងឆៃបើខ្ញុំមិនមករកប៉ាស្ដីឲ្យខ្ញុំណាធ្វើម៉េចបងមិនក្រជិះត្រឹមអាព្រុសប៉ាណៃមើលមិនចូលភ្នែកមកបងមិនអាវិតបងឆៃរឿងយើងចប់ប៉ុណ្ណឹងបានហើយខ្ញុំខ្លាចវាដឹងណាតួណៃការមួយវាហើយក៏ដោយក៏ណៃនៅតែសង្សារបងដែរអានេះយល់ទេធំមកក្លិនស្នេហ៍នឹងហើយទ្រាំអត់បានទេបងឆៃខ្ញុំសឹងតែឈប់លាបស្នេហ៍នេះព្រោះបងឯងញៀនក្លិននឹងពេកឲ្យបងមកបងអស់ហើយអូនឯងត្រូវចាំទោះបីអូនឯងជារបស់ណាក៏ដោយក៏អូនឯងនៅតែជារបស់បងដែរស្នេហ៍នេះបងសុំណាបុរសញៀនក្លិនស្នេហ៍ ចែ ចាំស្អែកអីចាំបាច់អីដល់ស្អែកខ្ញុំខ្លាចអាទេសភ្លើងបុកគ្នាចែព្រោះមេវីតក៏នាំស្រីមកដែរវីតនាំស្រីមកបុកមែនអញថាបុកបុកមែនតែមានមួយងាប់ហើយងាប់ហើយផ្ទះអ្នកមានប្រពន្ធណាណីអត់មានអីស៊ីស៊ីមីអេហើយបានមីស៊ីរយទៀតហើយឆុងមីមិនមានឃើញអីឃើញអីគេតិចផ្ទះនឹងមានខ្មោចហើយស្អីគេណាសរសៃនៀកលាក់គីរសជាតិផ្អែមហឹរចំណែកមួយនេះសរសៃនៀកលាក់គីរសជាតិសាច់អាំងពេលយើងញ៉ាំមីគេដាក់ចឹងមកដើម្បីបន្ថែមរសជាតិរឹតតែឆ្ងាញ់យល់ទេឆ្ងាញ់មែនតាសរសៃនៀកលាក់គីពេលដាក់មីចឹងអឺរសជាតិគឺថាឆ្ងាញ់កប់សេរីហ្មងជាតិហ្មងអត់ដឹងសោះសរសៃនៀកលាក់គីជាអាហារសម្រន់គួរតែមាននៅក្នុងផ្ទះអញ្ចឹងសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយញ៉ាំជាមួយមីបន្ថែមរសជាតិរឹតតែឆ្ងាញ់សរសៃនៀកលាក់គីងាយស្រួលដាក់តាមខ្លួនសម្រាប់ដើរលេងបោះតង់ឬដំណើរកម្សាន្តនានាធ្វើឲ្យសាច់ក្លែមអែហ្មងឆ្ងាញ់ណាស់ហើយទៅទិញនៅណាបានអត់ពិបាករកទិញទេលទ្ធផលលាក់គីមានលក់គ្រប់ទីផ្សារហ្នឹងកន្លែងណាក៏មានលក់ដែរហើយនាងមកពីព្រៃដែរស្គាល់ហើយអេចាំបាច់ដេមដាមវីតនាងនឹងណាគេអាជីអូយមើលនេះប្រឡាក់ចឹងមិនស្អាតយើងហាមខ្ញុំឲ្យតាក់ទងអ្នកផ្សេងតែយើងនាំស្រីឡើងលើផ្ទះអឺអស់មេនឹងបងនេះអត់បើអស់ថែមនេះអឺអាជីបានសងសឹកអបវិតនឹងហើយជីឈប់សិនជីម៉ាលីនាងអ្នកបំរើបងតាស្អីអ្នកបំរើមានហើយចាំបាច់នាំនាងនឹងមកធ្វើអីទៀតកាពិតទៅរឿងវាបាក់និយាយបើបាក់និយាយបាក់និយាយទេស្អែកដេញនឹងចេញអើយណាស់ដែរយើងនឹងទៅមកថ្ងៃទី1បករឿងប៉ុណ្ណឹងហើយអត់កើតទេស្អែកមានដេញនាងជើងល្អនឹងចេញហើយស្វាយចិត្តម៉ែបានឃើញគេឆ្លោះគ្នា